ំនួនមនុស្សស្លាប់បានកើនឡើងទៅដល់16នាក់ហើយក្រោយគ្រោះរំជួយដីកម្រិត 6.1 Richter វាយប្រហារភាគខាងជើងប្រទេសហ្វីលីពីនកាលពីល្ងាចថ្ងៃច័ន្ទខណៈដែលនៅថ្ងៃអង្គារសប្តាហ៍នេះទើបមានគ្រោះរំជួយដីបន្ថែមទៀតកម្រិត 6.5 Richter វាយប្រហារដែនកោះភាគខាងត្បូងហ្វីលីពីនខណៈដែលក្រុមជួយសង្គ្រោះកំពុងញាប់ដៃញាប់ជើងជាខ្លាំងដើម្បីតាមរកអ្នកផ្សេងទៀតដែលអាចនៅជាប់ក្រោមគំនរអាគារនានាដែលបានដួលរលំនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនស៊ីនហួរនារសៀថ្ងៃអង្គារទី23ខែមេសាឆ្នាំ2019បើតាមទីភ្នាក់ងារខ្លំមើលហេតុការណ៍គ្រោះរំជួយដីរបស់ហ្វីលីពីនគ្រោះរំជួយដីកាលពីថ្ងៃច័ន្ទនោះមានកម្រិត 6.1 Richter និងជម្រៅប្រហែលជាង10គីឡូម៉ែត្រក្រោមផ្ទៃដីនៅភាគខាងលិចរដ្ឋធានីម៉ានីលហើយសម្រាប់គ្រោះរំជួយដីនៅថ្ងៃអង្គារសប្តាហ៍នេះវិញគឺមិនទាន់មានសេចក្តីរាយការណ៍អំពីការខូចខាតនិងមនុស្សរងគ្រោះនោះឡើយបើតាមអាជ្ញាធរហ្វីលីពីនតំបន់ដែលរងគ្រោះធ្ងន់ធ្ងរជាងគេគឺខេត្តផាំផាំងកាក្រៅពីមនុស្សស្លាប់ទាំង16នាក់ក៏មានមនុស្សជាច្រើនអ្នកទៀតបានរងរបួសផងដែររួមទាំងអ្នកនៅក្នុងទីក្រុងម៉ាណីលផ្ទាល់ខណៈដែលចំនួនពិតប្រាកដគឺមិនទាន់មានការបញ្ជាក់នោះឡើយសំណង់អគារផ្សេងផ្សេងរួមមានផ្សារទំនើបអាកាសយានដ្ឋាននិងវិហារចាស់ចាស់សិតតែបានរងការខូចខាតពីមធ្យមទៅធ្ងន់ធ្ងរគួរជម្រាបថាហ្វីលីពីនស្ថិតនៅលើតំបន់គេហៅថាខ្សែក្រវ៉ាត់ភ្នំភ្លើងនៃមហាសមុទ្រប៉ាស៊ីហ្វិកជាទីដែលគ្រោះរំជួយដីប្រមាណជា 90% តែងកើតមានឡើងដែលឯគ្រោះរំជួយដីដ៏អាក្រក់ចុងក្រោយគេដែលបានវាយប្រហារប្រទេសហ្វីលីពីនគឺមានកម្រិត 7.1 Richter ដែលបានផ្ដាច់ជីវិតមនុស្សជាង220នាក់នៅភាគកណ្ដាលប្រទេសហ្វីលីពីនកាលពីអំឡុងខែតុលាឆ្នាំ2013